ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនានៅ Channel YouTube Lab Animal ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានចំណេះដឹងមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាពីបច្ចេកទេសដាំត្រប់វែងឬក៏គេហៅថាត្រប់កដោគូបាទត្រប់កដោគូគឺត្រប់វែងបាទកដោគូវែងបាទអញ្ចឹងនេះយើងឃើញចំការត្រប់លក្ខជាលក្ខណៈគ្រួសារណាគេហៅថាច្បារបាននៅតាមផ្ទះឬក៏ច្បារនៅមុខផ្ទះឬក្បែរផ្ទះហ្នឹងគឺយើងដាំនេះលក្ខណៈគ្រួសារទេមិនមែនប៉ុន្តែក៏ខ្ញុំនឹងបង្ហាញពីបច្ចេកទេសដាំដើម្បីទទួលបានផលក៏ដូចជាដើម្បីទទួលបានផ្លែផ្កាហើយទទួលបានជោគជ័យអូពេលដែលយើងដាំបានពេលដែលយើងដាំបានផលទៅពេលនោះយើងនឹងកាត់បន្ថយការចំណាយធ្វើឲ្យជីវភាពគ្រួសាររបស់យើងរីកចម្រើនផងដែរបាទនេះគឺជាក្របប្រាប់ដល់គូនេះបាទតោះឡើយកុំឲ្យខាតពីខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងបាទបាទអញ្ចឹងចាំតាមដានស្ដាប់បើសិនជាអាចមានបិចឬគឺសភុខ្ញុំខត់ក៏បានដែរបាទអញ្ចឹងអានេះដោយសារតែមានផលហើយបាទខ្ញុំបង្ហាញខ្ញុំអត់បានបង្ហាញពីមុនវាក៏ទំរៀបចំបានបាទអញ្ចឹងបច្ចេកទេសដាំត្រប់វែងឬក៏ត្រប់ដល់គូនេះគឺវាមាន6ចំណុចដែលយើងត្រូវយកចិត្តទុកដាក់បាទទី1គឺជ្រើសរើសពូជអញ្ចឹងដូចសាដែរណាគឺត្របក្តោគោឬត្របវែងនេះគឺយើងត្រូវជ្រើសរើសពូជយើងត្រូវជ្រើសរើសពូជត្របណាដែលបាទល្អឬក៏យើងដឹងពីប្រភពច្បាស់មានន័យថាយើងដឹងថាតើត្របហ្នឹងវាជារបស់ប្រទេសថៃរបស់ប្រទេសវៀតណាមរបស់ចិនឬក៏របស់ប្រទេសកម្ពុជាយើងបាទហើយបើសិនជាយើងយកក្របត្របវិញយើងកុំយកត្របក្របខ្ចីពេកបាទត្របខ្ចីក្របខ្ចីពេកគឺឲ្យត្របហ្នឹងវាអត់អាចដោះបានល្អទេហើយពេលដែលយើងយកមកបដោះគឺយើងយកទៅបដោះសិនយើងមិនអាចយកមកដាំយ៉ាងនេះយើងបដោះនៅត្រេឬក៏យើងដាក់នៅផើងណាមួយទៅយើងប្រហែលឲ្យយើងដកយកមកដាំហើយចំពោះការដកកូនមកដាំគឺយើងជ្រើសរើសពូជរកកូនណាដែលមានសុខភាពល្អឬក៏ថ្លោះបាទយើងយកមកដាំទៅគឺវាមានសុខភាពល្អទី2យើងរៀបចំដីមានន័យយើងជ្រើសរើសដីមុនយើងដល់ដាំត្រប់យើងទៅនឹកឃើញតើដីយើងកន្លែងណាដាំបានដីហ្នឹងគឺយើងមិនអាចចូលដីលិចទឹកទេដូចដាក់បើដៅរដូវវស្សាពេលដីលិចទឹកពេលភ្លៀងមកវាអាចធ្វើឲ្យរលំត្រប់ហ្នឹងងាប់អញ្ចឹងយើងយកដីរៀងខ្ពស់ល្មមមកទួលបាទពីចំដីគឺយើងភ្ជួរ2ទៅ3ដងហើយបើសិនជាយើងទីធ្លាតូចនៅតាមផ្ទះទេយើងមិនមែនភ្ជួរ2ទៅ3ដងគឺយើងកាប់2ដងទៅកាប់ម្ដងលើកទី2គឺយើងតោះស្មារបាទហើយបើសិនជាយើងភ្ជួររាស់គឺភ្ជួរលើកទី1គឺយើងភ្ជួរវាហាលថ្ងៃឲ្យបាន3ទៅ5ថ្ងៃដើម្បីឲ្យវាស្មៅនឹងងាប់បើសិនជាយើងស្មៅវាច្រើនយើងអាចបាញ់ថ្នាំកម្ចាត់ស្មៅក៏បានដែរហើយបន្ទាប់មកភ្ជួរលើកទី2គឺយើងរាស់វាស្មើរៀបស្មើហើយយើងចាប់ផ្ដើមលៃកាប់រំដៅគឺមានយើងកាប់រំដៅគឺក្នុងទំហំ2តឹក4ជ្រុងមកបាទការ៉េជាការ៉េហើយចន្លោះពីមួយគុំទៅមួយគុំគឺកន្លះម៉ែត្របាទឬក៏3តឹកក៏បានដែរបាទឬក៏យើងដាំជាលក្ខណៈបែបនេះក៏បានដែរណាហើយបើសិនជាយើងអាចដាំមានពីររបៀបយើងអាចលើក្រងដាំក៏បានឬក៏យើងបដីយើងរឿងទូខ្ពស់យើងតម្រៀបវាស្មើយើងកាប់ធ្វើរំដៅដាំអញ្ចឹងក៏បានដែរបាទហ្នឹងគឺជាបច្ចេកទេសដាំការរៀបចំដីហើយចូលទី3គឺការដាំដុះបន្ទាប់ពីយើងរៀបចំដីហើយយើងលើករងហើយរៀបចំដីបានត្រឹមត្រូវជ្រើសរើសពូជហើយគឺយើងដាំដុះគឺយើងយកកូនដែលយើងជ្រើសរើសរួចហ្នឹងគឺយើងមើលឲ្យកូនណាដែលមានសុខភាពល្អខ្លោធំធាត់ហ្នឹងគឺយើងយកមកដាំហ៎បាទគេអាចដាំបានហើយយើងអាចរកកូនណាដែលកំពស់មួយតឹកមែនទេណាកំពស់មួយតឹកគឺយើងយកមកដាំគឺវាឆាប់លូតលាស់លឿនឆាប់ទទួលបានផលបាទទាក់ទងនឹងការប្រើប្រាស់ជីការប្រើប្រាស់ជីគឺយើងមានអាហ្នឹងពេលយើងអត់ដាំហូរហ្នឹងគឺយើងពេលដែលយើងភ្ជួរលើក
បាទជាប្រធានសំគរបបងប្អូនអាដាមលោកជំទាវប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនានៅវីដេអូរបស់ Channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំមានចំណេះដឹងមួយនឹងពោលនាំបងប្អូនទាំងអស់គ្នាមកបង្ហាញពីការរៀបចំសួនដំណាំនៅជុំវិញផ្ទះឬក៏ហៅថាសួនបន្លែនៅជុំវិញផ្ទះរបស់បងប្អូនជាបាទអញ្ចឹងសួនដំណាំនៅក្បែរផ្ទះជុំវិញផ្ទះហ្នឹងគឺវាមានឯកប្រវត្តិទេគឺទីមួយគឺយើងរកទីធ្លាទីធ្លាហ្នឹងគឺនៅជុំវិញផ្ទះរបស់យើងហ្នឹងឡើងទំនេរបាទដីទំនេរហ្នឹងដែលយើងត្រូវរៀបចំកាប់ឈូសឆាយកាប់ស្មៅកាប់អីចឹងដើម្បីដាំដូចជាដំណាំហូបផ្លែបន្លែបកាឬក៏គ្រឿងទេសបាទដូចគ្រឿងទេសអីនេះដូចជានេះគឺម្រះព្រៅបាទម្រះព្រៅហ្នឹងគឺហើយងាយស្រួលក្នុងការដាំយើងមើលនេះគឺយើងប្រាប់បាទទីបងប្អូនមានប្រជាពលរដ្ឋដែលមានដីតូចទំហំតូចសល់ដី12ម៉ែត្រ5ម៉ែត្រអីយើងអាចដាំបាននៅតាមកណ្ដុងទឹកសុទ្ធយើងកាត់ថាអីយើងចោះរុនមីក្រូមកហើយនេះដូចជានេះបាវស៊ីម៉ងនេះយើងយកដាំបាទហើយនេះគឺជាអាគេតដាំហូបផ្លែដែរនេះគឺដូចជាបង្អែមក៏បានឬក៏ផ្លែឈើបាទគឺកន្ទឹមមានតែយើងនៅក្បែរផ្ទះនៅមុខផ្ទះយើងដាំទៅវាលម្អផ្ទះហើយមានអច្ឆៈប្រយោជន៍ទៀតសម្រាប់យើងកាត់បន្ថយការចំណាយផ្សេងផ្សេងបាទហើយដូចជានេះគឺដើមល្មុតបាទយើងដាំនោះមួយនេះមួយដែរមួយមុខមួយមួយមុខពីរទៅមានតបែកមានអីយ៉ាងដែរបាទហើយឡូវតោះយើងចូលមកដល់ហើយនេះគឺសួនបន្លែលក្ខណៈគ្រួសារនៅតាមផ្ទះបាទនេះគឺជាសួនត្រប់បាទយើងដាំត្រប់យើងច្រើនគ្រួសារដែរ30ដើមហើយចំណែកនេះគឺជាម្រះបាទនេះសរុបនាមហូបផ្លែហើយអំពីអត្ថប្រយោជន៍មានច្រើនណាស់ដែលពេលដែលយើងធ្វើសួនបន្លែនឹងទៅបាទអញ្ចឹងអត្ថប្រយោជន៍ទី1គឺយើងកាត់បន្ថយការចំណាយនៅក្នុងផ្ទះបាទកាត់បន្ថយការចំណាយក្នុងផ្ទះហើយដូចជាយើងចង់ហូបបន្លែម្រះអញ្ចឹងយើងបេះយកទៅមើលដូចមួយនេះធំមែនតើមួយបានបើគ្រូសាស្ត្រទៅ2ដងពីរពេលហើយបើគ្រូសាស្ត្រធំមួយពេលបាទយើងអត់ទៅទិញក្រៅអីចឹងយើងអត់ចំលុយលុយប្រាក់ខែលុយប្រាក់ចំណូលផ្សេងទៀតយើងសល់ឲ្យដូចថាការចំណាយយើងទិញទៅលើបន្លែហ្នឹងអស់មួយថ្ងៃ10000អញ្ចឹងសល់10000ណាស់តាម30ថ្ងៃ300000បាទណាបាទហើយទី2កែអត្ថប្រយោជន៍ទី2គឺបង្កើនប្រាក់ចំណូលក្នុងគ្រួសារតាមរយៈការលក់បន្លែបាទអញ្ចឹងដូចជានេះសួនបន្លែរបស់ខ្ញុំបាទនេះគឺខ្ញុំបានលក់បានខ្លះដែរគឺសល់ពីការហូបអញ្ចឹងទៅបងប្អូនប្រជាពលរដ្ឋដែលនៅផ្ទះអ្នកជិតខាងអ្នកភូមិតែពេលគេមកជីកាត់ហ្នឹងឬក៏ដើរកាត់ហ្នឹងមកគឺឃើញគេឲ្យសម័យយើងឥឡូវមានដូចសម័យមុនគឺសុំទេគឺសម័យឥឡូវគឺគាត់មានចិត្តណាគឺគាត់ទិញអញ្ចឹងទៅយើងឲ្យគាត់មួយពីរថែមអញ្ចឹងបាទគាត់ទិញ2000 3000អញ្ចឹងទៅមួយថ្ងៃយើងបាន5000អីយ៉ាងដែរហើយធ្វើអញ្ចឹងធ្វើយើងនឹងទទួលបានប្រាក់ចំណូលបន្ថែមទៀតណាបាទសល់ពីការហូបចុកសក់កាត់ថយការចំណាយទទួលប្រាក់ចំណូលបន្ថែមទៀតបាទហើយកាត់បន្ថយភាពក្រីក្រនៅក្នុងសហគមន៍ទៀតអញ្ចឹងបើសិនជាយើងបានដាំបន្លែដំណាំនៅទឹកផ្ទះអញ្ចឹងមានន័យថាពីយើងដូចជាគ្រួសារដំបងក្រីក្រតែពេលអញ្ចឹងការចំណាយរបស់សហគមន៍មកលើគ្រួសារយើងក៏កាត់បន្ថយដែរហើយអញ្ចឹងសល់មួយផ្នែកទៅជួយទៅអ្នកគ្រួសារដែលអ្នកក្រខ្សត់ខ្លាំងអញ្ចឹងទៅបាទនេះចិត្តតែជាអត្ថប្រយោជន៍ហើយចំណុចអត្ថប្រយោជន៍ទី4គឺមានសុខភាពល្អបាទមានសុខភាពល្អមិនពេលដែលយើងដាំដំណាំដាំអីអញ្ចឹងដូចជាទីធ្លានេះអញ្ចឹងយើងកាប់ហ្នឹងដីទីធ្លាប៉ុណ្ណឹងយើងអភ្ជួរការអីអញ្ចឹងយើងកាប់អញ្ចឹងទៅហើយយើងធ្វើត្រឹងធ្វើអីហ្នឹងគឺយើងបែកញើសបែកញើសហ្នឹងគឺយើងចេញជាតិពុលណាយើងចេញជាតិពុលក្រោយពេលដែលយើងហូបវាយផឹកស្រាឬក៏យើងទទួលទានអាហារផ្សេងផ្សេងដែលមានជាតិពុលក្នុងខ្លួនយើងបញ្ចេញមកតាមញើសហ្នឹងណាមកបាទគេមានអត្ថប្រយោជន៍ច្រើនហើយជាពិសេសគឺធ្វើសុខភាពល្អមួយទៀតនោះគឺយើងអត់ប្រើនៅសារធាតុគីមីទេបើពេលយើងដាំដំណាំសម្រាប់ហូបខ្លួនឯងអញ្ចឹងយើងដឹងហើយគឺមានអីយើងប្រើតែជីអាចគោអាចមាន់អាចជ្រូកដេរ៉ូបាននៅនេះអញ្ចឹងយើងក្រាលបាតមកហើយពេលនោះយើងអត់មានប្រើសារធាតុគីមីអញ្ចឹងសុខភាពយើងល្អយើងបញ្ចេញជាតិពុលព្រមទាំងយើងអត់ទិញមួយទៀតយើងអត់ទិញបន្លែខាងក្រៅដែលយើងអត់ដឹងប្រភពច្បាស់លាស់ថាតើវាប្រើគីមីអត់អញ្ចឹងយើងដឹងនេះរបស់យើងដឹងច្បាស់ខ្លួនឯង
dương hiền đám dương hiền hầu bà hay chỉ tham gia trong cái nó cứ xem mình tên cứ là nó cứ tiện dương bà bán nó nghe cái thà vì mình khó mà vận ai nhầm cái thà cứ chui thai toam nữa rồi toa bạ giả cả miền này thà cà phê rồi toa ozone bây giờ dương năm tầm năm qua bài tròn nhưng đó miền bà lai miền đam chờ miền này qua bài tròn nhưng mình kia những bạ giả cả nó kia những bảo là sao hay chui ai bạ thà nó chụp nó kia những lo toa ozone co vì sát ba vì mình bấm pol bạ giả cả nị hái sao tại chi à thà giỏi hay bởi kêu bởi chi ưu tiên hoa là vậy cam chỉ chứ chắc đấy cứ miền chieng đập vào môi liền nè chứ bây giờ nhìn hà thà đập ram liền kêu xa rồi cả đập vào môi liền kêu xa chứ bấm mà kêu xa miền chi xuân lại bài toang tội môi xuân lại bài toang tội môi chắc biết đập vào môi liền xuân biết đập vào môi liền đập nắm chắc xuân thà vậy nhưng mưa đó qua bài toang sao miền tây bà hay miền thà giỏi trời bà này đôi chi dương miền đã cọp cọp sọ dương tư bà này dương tư dương đam dương đào màu miền lật dương tư miền này bà dương đam đầm nam miền đầm nam vo mà lỡ dương muốn được đo là cái lại đam từ cuốn á dương mưa này đôi chi nhóm miền tì miền mòn món chất mà rối tì mà thấy chẳng dìa nhóm ai bà lê nó món nó dìa tao cay tao ấy à bên bà một đó đó đi nên mình một sải cào đi cứ nhà mình làm nhôm bao một pa bà pa và phục nhôm mới gặp đam mình sợ người ta ní để sao đau đau một sáng cho làm này riêng riêng cho làm đi chẳng về riêng lọm này khôi khai hay cầm việc video cào cào khi nung bằng hang thì bị chạy tí đam được sợ nên video đã thôi chúng mình đang chạy cái thế đam slack tâm cho slack bà chẳng nè như sao đi kia những ai đam tâm bất than thì nó bán cho slack hay sao nhưng lỗi tiệt hay chỉ sẽ ăn ca một chút luôn rồi cho ăn ca sẽ đại cứ ở đây những đam ăn thì quạt chạm để tua vô tầm đòn đi những đam prapra nó sốc lỗ nó sốc hay ăn ca sẽ đại không chạm để tua vô tiệt ở đây năm đam ăn bà hay đi đam cứ cảm muốn lại rong đam được cuốn lâu cặp như chơi nhảy thì cứ dừng đam từ năm xe cứ đam đi mà đó bà ấy cứ rong từ cuốn bằng nhóm cứ bị miên từ cuốn ấy cứ cắt buôn đón ở chỗ lợi ti pram này vì lâu lại cái này dừng lại sau hộp ấy chưa lại cái này chấm này sạt lên cao từ vốn nhưng đó lỗ ban bằng lỗ pi pòn này tại lâu như vậy thôi chỉ chấm này sạt bà đến món tiền ấy mà ngay em cắt mà cái đạp tới vài cái lạc ở pi cái đạp tới cái lạc cả lôi nó hay đi chung với những miên smile với ai para từ kia cắt từ cuốn hết cắt vô từ ở cô si bàn tiệt bà chẳng dây chỉ rúm sân khai mà với nhom tròn ở bang bồn đỏ kia chê bằng ca và gió nơi chung với tiệt bảo bảo ổn hay bà sinh địa bang bồn mình miên tiệt thom nơi nhom bạn đi bang bồn